សួស្តីបងប្អូនសម្រាប់អ្នកធ្វើ MMO ថ្ងៃនេះ Facebook ធ្វើស៊ីហើយបងប្អូនហើយអស់ហើយ5 page ទៅអស់ហើយសល់20អត់តាន់ set up pay out នៅសល់20អគុតចាប់ហើយលុយជិត1000គ្មានបានបើកទេដោះស្រាយខែក្រោយមើលដោះស្រាយទៅខែក្រោយទៅអាចដោះស្រាយបើកបានប្រហែល21ចាប់ហើយចាប់បងហើយ Facebook ប្រើហ្មងខែនេះប្រើរតេហ្មងខាតទាំងលុយហើយខាតទាំងពេលវេលាទៀតវាចាប់ flag តែមកបងប្អូនហើយហើយសម្រាប់អ្នកថ្មីថ្មីក៏ត្រូវប្រឹងប្រែងដែរបើចង់បានលុយពីវាមិនស្រួលបងប្អូនហើយបាក់មកអើយចាប់ហើយចាប់ហើយអឺខ្ញុំ6 page ប៉ុន្តែអា page មួយគ្រាប់ទៀតខ្ញុំអត់តាមបាន set up pay out ឥឡូវនៅសល់តែ1 page អាគុត5 page ទៀតទៅអស់ហើយប៉ុន្តែ page ខ្លះយើងអាចសង្គ្រោះបានអា page ខ្លះមិនដឹងយ៉ាងម៉េចទេចាំមើលសិនដោះស្រាយសិនអូយចប់ហើយមែនដល់បើក pay out មកឃើញ CY ធ្លាក់ថ្លើមក្តុកតែម្ដងបងប្អូនហើយឥឡូវតោះទៅមើលក្នុងវីដេអូក្នុង page របស់ខ្ញុំមើលតែមួយ page page ខ្ញុំរកលុយបាន380សិនបានហើយបាច់ទៅមើលអា200ជាងអា150ហ្នឹងទៀតអីប៉ុណ្ណាអានោះថែមទៀតទេមើលតែប៉ុណ្ណឹងបងហ្នឹងបងប្អូនយល់ហើយគ្រាន់តែបើកមកឃើញបែបនេះចប់បដ ாய் ចប់ហើយ Facebook ចឹងសម្រាប់បងប្អូនដែលរកលុយមួយ Facebook កុំបារម្ភ Facebook របស់យើងអាចរកលុយបានពេលខ្លះក៏មិនប្រកាសថាបានដែរក៏មិនងាយស្រួលដែរឥឡូវ page របស់ខ្ញុំមួយនេះ pay out account pay out ខ្ញុំមួយនេះចប់ហើយប៉ុន្តែវានៅមានអាចដោះស្រាយបញ្ហាបានបងបងប្អូនអាចដោះស្រាយបញ្ហាបានតោះកុំឲ្យខាតពេលយូរមកមើលទាំងអស់គ្នាមកតាមដានទាំងអស់គ្នាអញ្ចឹងយើងចុចកន្លែងហ៊ុកនេះបងប្អូនបាទតមកចុចកន្លែងត្រី3នេះមកបាទបន្តមកទៀតយើងចុចកន្លែង dashboard ចូលទៅមើល pay out របស់ខ្ញុំណាហើយខែនេះខ្ញុំរកបានទាំងច្រើនដែរប៉ុន្តែ Facebook ធ្វើស៊ីហើយតោះចុចលេងកែវយុទ្ធនេះមកបាទឥឡូវយើងចូលពាក្យថា pay out បងប្អូនបាទនេះបងប្អូនខែនេះរកបានទាំងច្រើនដែរប៉ុន្តែឥឡូវជាប់ verify document ប៉ុន្តែมันជាបញ្ហាទេបញ្ហាចំណុចនេះអាចដោះស្រាយបានប៉ុន្តែมันប្រកាសថាបាន100%ដែរបងប្អូនដោយសារប៉ុន្តែក្នុងការដោះរបស់យើងយើងត្រូវមានការប្រយ័ត្នប្រយែងព្រោះថាលុយច្រើនដែរអញ្ចឹងពិបាករកដែរលុយមិនងាយរកទេបងប្អូនប៉ុន្តែវាមិនជាបញ្ហាអ្វីទេដោយសារខ្ញុំធ្លាប់ដោះពី3ដងដែរហើយដែលមានបញ្ហា verify document ហ្នឹងណាតោះវីដេអូរបស់ខ្ញុំក៏ដល់ទីបញ្ចប់អរគុណបងប្អូនដែលតាមដានទាំងអស់គ្នាអរគុណ។